ជាតិមុនខ្ញុំត្រូវបានបងប្អូនក្បត់ទ្រព្យសម្បត្តិរាប់លានត្រូវរលាយត្រឹមមួយយប់ស្លាប់ទាំងគំនុំពេលនេះបានត្រឡប់មកឆ្នាំ2009វិញអ្នកភូមិទាំងអស់រងចាំមើលភាពបរាជ័យរបស់ខ្ញុំតែគ្មានអ្នកណាដឹងទេថាជ្រលងភ្នំដ៏ក្រីក្រក្នុងភ្នែកអ្នកគ្រប់គ្នាលាក់ទុកនៅរដុនសម្បត្តិរាប់មិនអស់លុយដែលគ្រូសាលីនជំពាក់ថ្ងៃនេះត្រូវតែមានដំណោះស្រាយឈិនជំងឺប៉ាអញមើលមិនជាទេអញប្រញាប់ចេញទៅធ្វើការសង្កេតបន្តិចម្ដងទៅល្អជាងធ្វើអីផ្សេងក្នុងជ្រលងភ្នំនេះអញអាចរកអីបានទៅទុកពេលឲ្យខ្ញុំ3ខែមិនឲ្យខ្វះ1សេនទេពឹងលើអញនឹងគឺពឹងលើខ្ញុំនឹងហើយប្រព័ន្ធស្វែងរករដុនសម្បត្តិផ្នែកទិបភ្នំនិងទន្លេភ្ជាប់ដោយជោគជ័យការស្កេនសម្រាប់អ្នកថ្មីរួចរាល់កំណត់ចំណាំទីតាំងរដុនសម្បត្តិក្នុងតំបន់ភ្នំនេះចំនួន23កន្លែងលោកអំចាស់ឲ្យខ្ញុំត្រឡប់មកវិញមិនមែនឲ្យខ្ញុំចាញ់ម្ដងទៀតទេឈិនឡើងភ្នំទៅធ្វើអីទៅមើលភូមិសាស្ត្របន្តិចបំណុលទាំងនោះគឺប៉ាជាអ្នកធ្វើឲ្យអញលំបាកបើអញចង់ចេញទៅក្រៅប៉ាមិនខត់អញទេផឹកថ្នាំសិនទៅក្នុងភ្នំនេះមានលុយច្រើនឯណាទៅមានប៉ា3ខែបងឈិនព្រឹកព្រលឹមរត់មកទីនេះធ្វើអីជីករបស់នេះគឺជាយិនសិនប្រៃមែនទេយិនសិន5ឆ្នាំគុណភាពលេខ1ចុះពីលើភ្នំជាមួយខ្ញុំបានមកពីណាបេះនៅភ្នំខាងក្រោយថៅកែឲ្យតម្លៃមក2002តម្លៃសមរម្យហើយរស់នៅល្អលើពី5ឆ្នាំដុសព្រៃលើភ្នំថៅកែមើលម្ដងទៀតទៅ2008យកអត់យកបងឈិនមួយព្រឹកសោះ2008មែនហើយខ្ញុំធ្វើការជាមួយបងស្អែកម៉ោង5ព្រឹកជួបគ្នានៅច្រកភ្នំខាងក្រោយគ្រាន់តែចូលភ្នំមួយជើងសោះរកត្រូវកន្លែងហើយក្នុងភ្នំមានរបស់ច្រើនណាស់ពីមុនគ្មានអ្នកណាដឹងថានៅណាទេប៉ាទិញថ្នាំសម្រាប់ខែនេះឲ្យគ្រប់ទៅសល់ប៉ុន្មានទុកសិនទៅអញទៅម្នាក់ឯងកើតទេរកបានជំនួយការម្នាក់ហើយស្អែកចូលភ្នំជាមួយគ្នានេះគ្រាន់តែជាលើកទី1ប៉ុណ្ណោះឈិនឬថាអញរត់ចូលភ្នំរាល់ថ្ងៃថែមទាំងហៅតាសានទៅជាមួយទៀតអាចរកបានអីទៅក្មេងកុំយកសັບអីចេញទៅធ្វើការទៅជាការត្រឹមត្រូវប៉ាអញដេកឈឺអញមិនទៅរកលុយបែរជានៅផ្ទះកំដរចុះបើមានរឿងអីកើតឡើងចូលភ្នំមួយជើងនេះបានមកពីណាបេះបានយិនសិនព្រៃមួយដើមយកមកលក់តែមួយដើមហ្នឹងមែនហើយចូលភ្នំមួយជើងស្មើនឹងអញរឹងមាត់មួយខែបងឈិនភ្នែកបងវឹកហាត់មិនហ្នឹងទៅជីកន្លែងណាមានកន្លែងហ្នឹងដែលច្រើនទៅស្គាល់ហើយមួយកន្ត្រកថ្ងៃនេះអាចលក់បានប៉ុន្មានប្រហែល12000យិនសិនមួយវគ្គនេះគុណភាពមិនអន់ទេធានម៉ាក៏ជារបស់ប្រៃដែរបានមកពីណាភ្នំខាងក្រោយពីមុនមិនដែលឃើញខាងអ្នកមានរបស់ល្អបែបនេះទេពីមុនគ្មានអ្នកណាដើរត្រូវកន្លែងខ្ញុំទើបតែតាមបានមួយថ្ងៃនិយាយគ្នាហើយធ្វើបានប៉ុន្មានបានប៉ុណ្ណឹងចែកលុយគ្នាច្បាស់លាស់បងឈិនខ្ញុំអាចនាំបងប្អូនមកជាមួយបានអត់អាចទ្រាំលំបាកបានអត់បានអូខេស្អែកមកជាមួយគ្នាវគ្គក្រោយធំជាងថ្ងៃនេះទៀតរបស់នេះអាយុកាលប៉ុន្មានឆ្នាំហើយ2ឆ្នាំឡើងតែមួយដើមហ្នឹង8000តោះទៅភ្នំខាងក្រោយនេះតើនៅមានរបស់ប៉ុន្មានទៀតភ្នំខាងក្រោយគ្រប់គ្រាន់ហើយ8500ខ្ញុំយកគិតបញ្ជីសរុបសប្តាហ៍នេះ5ថ្ងៃ43000យួនបងឈិនល្បឿននេះទីតាំងគុណភាពខ្ពស់មានកំណត់ត្រូវរៀបចំផែនការប្រើប្រាស់មិនអាចជីកផ្ដេសផ្ដាស់ទេរឿងបន្ទាប់ចាំនិយាយតាមក្រោយថ្ងៃនេះទៅទិញថ្នាំសិននេះមិនថោកទេដឹង
គ្រប់គ្រាន់គឺបានហើយពូលីនរបស់ប៉ុន្មានមុខដែលកូនប្រុសពូទិញឲ្យនេះមានប្រសិទ្ធភាពជួយដល់ជំងឺពូខំប្រឹងហូបបូករួមនឹងការថែទាំវានឹងមានភាពប្រសើរឡើង អរគុណលោកគ្រូពេទ្យឈិនអញធំដឹងក្តីហើយ ការតាំងចិត្តនេះប្រយ័ត្នប្រព័ន្ធរឹសមិនអាចដាច់សំបីតែមួយសរសៃជីកដើមឈើហត់ជាងជីកថ្នាំទៀតដើមនេះលក់ចេញទៅស្មើនឹងឯងជីកថ្នាំ3ថ្ងៃអូដើមហាងយ៉ាងអាយុលើសពី20ឆ្នាំរូបរាងបែបនេះឯងរកបានមកពីណាភ្នំខាងក្រោយ 18000ខ្ញុំយក 22000រូបរាងបែបនេះប្រាក់ចំណេញដែលថៅកែលក់បន្តគឺច្រើនជាងខ្ញុំ5ដងថៅកែដឹងច្បាស់ក្នុងចិត្តហើយ 20000ខ្ពស់បំផុតហើយយកបងឈិនដកថយសិនអាកាសធាតុនេះមិនស្រួលទេខាងមុខមានមនុស្សទៅមើលសិននេះឆាប់ទៅឆាប់មក ជួយផង កុំតន់ឲ្យកម្រើកកុំប្រើកម្លាំងកំឡោះតើអញឈ្មោះអី លីងឈិន មិនបានអញដឹងថាខ្ញុំនៅទីនោះ ញៀននៃការដើរផ្លូវភ្នំ ខ្ញុំត្រកូលចៅធ្វើការនៅហាងថ្នាំខេត្តជោគភ្នំមកមើលប្រភពទំនិញមិននឹកស្មានថាសកលនេះខ្ញុំនឹងចងចាំ មិនបាច់ចាំទេគ្រាន់តែចៃដន្យជួបប៉ុណ្ណោះ ភ្នំខាងក្រោយនេះថ្នាំសង្កូវយ៉ាងម៉េចដែរ មិនអន់ទេលីនឈិនតើអញមានសមត្ថភាពគ្រប់គ្រងទំនិញបានយូរអង្វែងទេ មានថ្នាំសង្កូវគុណភាពខ្ពស់ធានាតម្លៃខ្ពស់ជាងទីផ្សារ 2% តាមរយៈបណ្ដាញខ្ញុំបរិមាណច្រើននិងមានស្ថិរភាពតើអញអាចធានាគុណភាពបានទេធានាបាន អញ្ចឹងយើងចុះកិច្ចសន្យាមួយផ្លូវលក់ត្រូវបានដោះស្រាយហើយបន្ទាប់មកដល់ពេលត្រូវចាត់ការរបស់ធំហើយគ្រាន់តែជាដុំថ្មទេដឹងថ្មមានតម្លៃអ្នកណានឹងទិញថ្មមានអ្នកទិញច្រើនណាស់ជួយសែងវាចេញទៅក្រៅមកបានមកពីណារើបាននៅផ្លូវទឹកភ្នំខាងក្រោយក្បាច់ទឹកភ្នំធម្មជាតិមានទម្រង់ជាជើងទំលើទីផ្សារកម្រមានណា10000ខ្ញុំយក12000 11000ខ្ពស់បំផុតហើយយកថ្នាំសង្កូវបូកនឹងថ្មមួយដុំនេះជាង 23000 បងឈិនក្នុងផ្លូវទឹកនេះនៅមានថ្មទៀតអត់ពីរដុំថ្មថ្នាំសង្កូវដើមឈើក្នុងភ្នំនេះនៅមានអីផ្សេងទៀតអត់មានតែមិនមែនពេលនេះទេជាអ្វីទៅចាំដល់ពេលសិនវាមានតម្លៃជាងរបស់ទាំងអស់នេះបូកបញ្ចូលគ្នាទៅទៀតភ្នំនេះមានរបស់ល្អឯណាខ្ញុំរកកន្លះថ្ងៃហើយរកមិនបានអីសោះកន្លែងដែលអញដើរសប្តាហ៍មុនខ្ញុំបេះអស់ហើយចុះអញទៅបេះនៅណាម្នាក់មានផ្លូវរៀងខ្លួនដើររកខ្លួនអញទៅអញមិនអាចនាំខ្ញុំទៅជាមួយទេអីច្បាប់ក្រុមរបស់ខ្ញុំចូលមកត្រូវតែគោរពបើគោរពបានមកតាមខ្ញុំរកលុយច្បាប់ចូលភ្នំមានតែ3ទេទី1ខ្ញុំចង្អុលទៅណាទៅនឹងហាមរត់ផ្ដេសផ្ដាសទី2ត្រូវរៀនពីរបៀបប្រមូលផលបើរៀនមិនចេះមិនឲ្យទៅទេទី3បើទំនិញមានបញ្ហាមិនបើកប្រាក់ខែឲ្យទេថែមទាំងត្រូវសងការខូចខាតទៀតច្បាប់ទី3រៀងតឹងរឹងបន្តិចហើយតែច្បាប់គឺច្បាប់អ្នកមិនព្រមអាចទៅលើបានមិនបង្ខំទេអញ្ចឹងម៉ោង5ព្រឹកស្អែកនៅច្រកភ្នំខាងក្រោយប្រាក់ខែបើភ្លាមធ្វើបានប៉ុន្មានបានប៉ុណ្ណឹងចែកលុយគ្នាឲ្យច្បាស់លាស់បងឈិនស្អែកមកទៀតអត់ ចាំច្បាប់អស់ហើយមែនទេ ចាំហើយ អញ្ចឹងមកចុះ បងឈិនចុះថ្ងៃក្រោយមានគេចំណានគិតមិនទៅ គ្រប់គ្រងតាមច្បាប់ទុកមនុស្សតាមការចែកលុយនិយាយតាមទំនិញការច្រណែនបញ្ជាក់ថាយើងធ្វើបានល្អហើយ អញ្ចឹងខ្ញុំយល់ហើយគឺត្រូវចាក់ឫសឲ្យរឹងមាំសិនទើបអាចលូតលាស់ទៅមុខទៀតបាន
ត្រូវហើយអស្ចារ្យជាងដើមហ៊ុនយ៉ាងលើកមុនទៅទៀតថ្លៃជាមួយទ្វេជាពីរប្រយ័ត្ននៅស្វាមិនអាចដាច់សំបីតែមួយ ជីកដើមឈើហត់ជាងជីកថ្នាំទៅទៀត លក់ដើមនេះចេញស្មើនឹងអញជីកឆ្នាំ3ថ្ងៃទីដៅនេះគឺធម្មជាតិពិតគ្មានការកែច្នៃពីមនុស្សទេ 38,000 ខ្ញុំយកហើយ 42,000 លោកពិតជាចេះទប់អារម្មណ៍មែនដើមនេះលោកលក់បន្តមិនក្រោម 10,000 ទេលោកដឹងច្បាស់ក្នុងចិត្តហើយ ហាហាហា 40,000 ខ្ពស់បំផុតហើយ យកពម ឆេនមួយរយៈនេះឯងធ្វើបានល្អណាស់អ៊ំស្រីដឹងថាឯងមានអនាគត មានការអីនិយាយមក គឺថាកូនទី3ផ្ទះអ៊ំចង់ចូលភ្នំជាមួយឯងតើឯងអាចនាំវាទៅជាមួយបានទេ កូនទី3ឡើងភ្នំលើកមុនជីកឆ្នាំទាំងរស់ខូចរូបរាងអស់ហើយអ៊ំដឹងទេ នោះមិនមែនដោយសារវាមិនដឹងច្បាប់ទេឯងជួយបង្រៀនវាបន្តិចទៅ ក្រុមមានច្បាប់ចូលមកត្រូវគោរពបើធ្វើមិនបានត្រូវចេញភ្លាមគ្មានការលើកលែងទេសាច់ញាតិក៏ដូចគ្នា ឆេន ប៉ាមិនអីទេខ្ញុំដឹងថាត្រូវធ្វើម៉េចហើយគោលដៅបន្ទាប់គឺធំជាងដើមថ្ងៃនេះ2 ដង បងឆេនជើងស្អែកនេះចំណេញច្រើនហើយមែនទេ ប្រហែល 11,000 បងឆេនខ្ញុំចូលភ្នំ3ថ្ងៃហើយជើងនៅតែមិនទាន់សាំ ដើរពី3 ដងទៀតសាំហើយ ចុះការបងចូលភ្នំដំបងមិនក៏ដើរលឿនម្លេះ មិនមែនដើរលឿនទេគឺស្គាល់ផ្លូវបើដើរត្រូវគឺលឿនហើយ ចុះចំណាំផ្លូវមិនទៅ គឺដើរមួយជំហានម្ដងគ្មានផ្លូវកាត់ទេ បងឆេនខែមុនខ្ញុំផ្ញើលុយទៅផ្ទះ 2,000 ម៉ាក់ខ្ញុំថានេះជាលើកទី1ហើយដែលខ្ញុំផ្ញើលុយទៅច្រើនជាងគេតាំងពីចេញធ្វើការមក ខំប្រឹងធ្វើការទៅថ្ងៃក្រោយមានច្រើនជាងនេះទៀត លេងឆេននេះជាការជួសជុលធំហើយ ដល់ពេលត្រូវជួសជុលហើយ មួយរយៈនេះឯងរកបានមិនតិចទេមែនទេ គ្រាន់ចាយ ឆេនតើអស់លុយប៉ុន្មានទៅ មិនច្រើនទេសមនឹងជួសជុល កាលនោះលោកតាឯងជាអ្នកសង់ផ្ទះនេះបើគាត់បានឃើញគាត់ច្បាស់ជាសប្បាយចិត្ត ចាំដល់ថ្ងៃសែនខួបគាត់យើងទិញរបស់ល្អបន្តិច ឆេនតើថ្ងៃមុខឯងគិតចាត់ចែងភ្នំនេះយ៉ាងម៉េច ត្រូវបើកផ្លូវសិនទើបអាចពង្រីកបន្តិចម្ដងរបស់ក្នុងភ្នំមានច្រើនណាស់ដែលមិនទាន់បានប៉ះពាល់ ឲ្យតែឯងដឹងច្បាស់ក្នុងចិត្តទៅបានហើយ បងឆេននេះជារបស់អី ផ្សិតឫស្សី ញ៉ាំបានអត់ បាន1គីឡូ5 500 ថ្លៃជាងសាច់ទៀត ថ្លៃជាងច្រើនណាស់ហើយមានចំណុចល្អមួយទៀតហួសរដូវគឺលែងមានហើយកម្រណាស់ អញ្ចឹងមិនអាចស្តុកទុកទេ របស់ស្រស់មិនបានទេត្រូវប្រញាប់លក់ចេញ ផ្សិតឫស្សីព្រៃរូបរាងនៅល្អស្អាតបែបនេះបានមកពីណា ពេលពីជំរាបភ្នំជ្រៅ 1គីឡូ550ឯងអាចផ្គត់ផ្គង់រហូតបានទេ ផ្សិតឫស្សីមានតាមរដូវមិនអាចផ្គត់ផ្គង់រហូតទេតែរាល់ពេលមានទំនិញខ្ញុំនឹងតាក់ទងទៅលោកមុនគេហាហាហាយកព្រមតម្លៃនេះមកពេលណាក៏បានមិនត្រឹមតែផ្សិតឫស្សីទេថ្ងៃក្រោយមានទំនិញអាចដើរតាមផ្លូវនេះបានច្រើនទៀត លេងឆេនឯងសងមែន ជំពាក់លុយគេត្រូវតែសងជារឿងធម្មតាការប្រាក់ក៏គិតបញ្ចូលដែរលោករាប់ឲ្យច្បាស់ទៅ ការប្រាក់មិនបាច់គិតទេ ត្រូវតែសងមិនចង់ជំពាក់គុណគេទេទុកពេលឲ្យខ្ញុំកន្លះឆ្នាំ សងអស់ហើយ វគ្គទី1នៅខ្វះ 60,000 ទៀត អញ្ចឹងក៏លឿនដែរ លឿនហើយច្បាប់មាន3ខ្ញុំចំអល់ទៅណាទៅនឹងហាមរត់ផ្ដេសផ្ដាស់របៀបប្រមូលផលត្រូវធ្វើតាមខ្ញុំប្រាប់អ្នកមិនចេះត្រូវរៀនសិនចេះហើយចាំឡើងបើទំនិញមានបញ្ហាត្រូវកាត់ប្រាក់ខែថ្ងៃហ្នឹងមិនណត់ថ្លៃទេ មួយថ្ងៃ150បើភ្លាមគួរសំតើច្បាប់ ច្បាប់គឺច្បាប់អ្នកព្រមអាចនៅអ្នកមិនព្រមអាចទៅមិនបង្អង់ពេលអ្នកណាទេ ទំនិញកែច្នៃហើយនិងទំនិញគីឡូខុសគ្នាប៉ុន្មាន ទំនិញដូចគ្នាកែច្នៃហើយថ្លៃជាងទំនិញគីឡូ2ទៅ3ភាគ អញ្ចឹងមានន័យថាធ្វើមួយជំហាននេះទៀតអញអាចរកបាន2ទៅ3ភាគទៀត ដូច្នេះអ្នកធ្វើការនៅរោងជាងកែច្នៃប្រាក់ខែគោគិតផ្សេងខ្ពស់ជាងអ្នកបេះអញចង់រៀនទេ ចង់ យកព្រមថ្ងៃនេះចាប់ផ្ដើមបង្រៀនអញតែម្ដង បងឆេនខែនេះចំណេញសិតប៉ុន្មាន កាត់កងចំណាយទាំងអស់ 73,000 មួយខែ 73,000 ផ្លូវមិនទាន់បើកអស់ទេរោងចក្រកែច្នៃក៏មិនទាន់ដើរស្រួលបួលថ្ងៃក្រោយខ្ពស់ជាងនេះទៀត ចុះបងគិតសុំបំណុលដែលនៅសល់ឲ្យអស់នៅពេលណា
យ៉ាងយូរ5 ខែ បងឈិនចុះក្រោយពេលសងបំណុលអស់ ធ្វើឲ្យភ្នំនេះក្លាយជារបស់យើង ធ្វើមិនទៅ ឥឡូវមិនទាន់ដល់ពេលទេដល់ពេលឯងនឹងដឹងដោយខ្លួនឯង លេងជេនទំនិញខាងឯងកាន់តែច្រើនឡើងខ្ញុំចង់ពិភាក្សាពីកិច្ចសន្យាផ្ដាច់មុខជាមួយឯងឆ្នាំទាំងអស់របស់ឯងលក់ឲ្យតែខ្ញុំធានាថាតម្លៃខ្ពស់ជាងទីផ្សារមួយភាគ មិននិយាយរឿងផ្ដាច់មុខទេ ហេតុអីឯងលក់ឲ្យតែមួយកន្លែងចំណេញពេលមិនបាច់រត់ច្រើនកន្លែងមិនល្អទេអី ទំនិញច្រើនលោកយកមិនអស់ទេថែមទាំងទម្លាក់ថ្លៃខ្ញុំទៀតស៊ូលក់ឲ្យច្រើនកន្លែងខ្ញុំមានសិទ្ធិសម្រេចតម្លៃច្រើនជាង ក្មេងនេះ សហការបានតែផ្ដាច់មុខមិនបានទេតម្លៃនេះខ្ញុំឲ្យលោកយកទំនិញឲ្យទៀងទាត់ខ្ញុំបញ្ចេញទំនិញឲ្យទៀងទាត់យុត្តិធម៌ យល់ព្រមធ្វើតាមឯងចុះ របស់ទាំងនេះសុទ្ធតែអាចលក់បានខ្ញុំបង្រៀនឯងពីរបៀបបេះរបៀបធ្វើរួចខ្ញុំជួយរកមួយឲ្យ នេះពិតជាអាចបដូរជាលុយបានមែន គ្រាន់ជួយផ្គត់ផ្គង់គ្រួសារ មនុស្សចាស់ដូចពួកយើងស្មានតែមួយជីវិតនេះចាប់ត្រឹមនឹងហើយ ក្នុងភ្នំមានផ្លូវច្រើនណាស់ចាស់ក៏អាចដើរបានដែរ បងឈិនថ្ងៃនេះគ្រាន់តែទំនិញក្នុងភូមិក៏ចូលមិនតិចដែរ ជារឿងល្អទំនិញកាន់តែច្រើនផ្លូវលក់កាន់តែមានតម្លៃ ពីមុនអ្នកភូមិមើលមកបងក្រសែភ្នែកនោះ ឯងមិនបាច់ខ្វល់ពីរឿងសាំញ៉ាំទាំងនោះទេ មិនមែនមានន័យអញ្ចឹងទេខ្ញុំចង់និយាយថាវាប្រែប្រួលលឿនណាស់ លោកលេនបងលុយម្ដងទាំងអស់មែនទេ បងផ្ដាច់ម្ដងទាំងអស់ លោកធ្វើការអី រកស៊ីក្នុងភ្នំ ទីតាំងនេះថ្ងៃក្រោយនឹងឡើងថ្លៃលោកពិតជាមានភ្នែកមុតមែន ខ្ញុំដឹង ផ្ទះនៅទីរួមស្រុកតម្លៃប៉ុន្មាន មិនច្រើនទេ ឯងសន្សំលុយបានច្រើនយ៉ាងនេះតាំងពីពេលណា រកបានបន្តិចម្ដង ជេនមួយជីវិតនេះប៉ាមិនបានផ្ដល់អ្វីឲ្យឯងទេ ប៉ាឲ្យខ្ញុំច្រើនណាស់ហើយគូឲ្យភ្នំមួយនេះមកខ្ញុំ បងឈិនទ្រព្យសម្បត្តិគិតយ៉ាងម៉េច ប្រាក់សន្សំបុកនឹងប្រាក់ត្រូវទទួលខែនេះជាង1 លានហើយ 1 លានចុះបំណុលនៅសល់ប៉ុន្មាន នៅខ្វះ380000ទៀតខែនេះអាចសងបានពាក់កណ្ដាល ចុះខែក្រោយ ខែក្រោយសងឲ្យអស់ បងឈិនខ្ញុំធ្វើការជាមួយបងមួយរយៈនេះរាល់ពេលដែលគិតថាដល់ផ្លូវតហើយបងតែងតែរុញទៅមុខបានមួយកម្រិតទៀត មិនទាន់ដល់ចុងបញ្ចប់ទេទើបតែចាប់ផ្ដើម នៅឆ្ងាយប៉ុណ្ណាទៀត ចាំខ្ញុំប្រាប់អ្នកពេលទៅដល់ចាំអ្នកសួរខ្ញុំទៀត លក្ខខណ្ឌដំឡើងប្រព័ន្ធបានសម្រេចដោះសារសិទ្ធិស្កេនតំបន់ហាមឃាត់ក្នុងភ្នំជ្រៅ ដំឡើងហើយ នៅទីនេះ បងឈិនថ្ងៃនេះបងទៅណាតំបន់កណ្ដាលនៃកំពូលភ្នំធំផ្លូវនៅទីនោះអាចដើរបានទេខ្ញុំធ្លាប់ដើរហើយថ្ងៃក្រោយមានទំនិញខ្លះត្រូវយកចេញពីទីនោះតែមិននាំក្រុមទៅទេខ្ញុំទៅខ្លួនឯងហេតុអ្វីផ្លូវនៅទីនោះពិបាកនាំមនុស្សទៅច្រើនរឹតតែយឺតហើយងាយនឹងមានរឿងខ្ញុំម្នាក់ឯងខ្ញុំអាចគ្រប់គ្រងបានបងឈិនយឹមសិនមួយវគ្គនេះគុណភាពល្អជាងរបស់ដែលយើងធ្លាប់យកចេញពីមុនឆ្ងាយណាស់នេះគ្រាន់តែជាការចាប់ផ្ដើមទេនៅក្នុងកំពូលភ្នំធំនៅមានរបស់ធំជាងនេះដែលមិនទាន់ប៉ះពាល់ធំជាងនេះគឺធំប៉ុណ្ណាពីមុនយើងរកបានត្រឹមតែកាក់តុងដែងនៅក្នុងកំពូលភ្នំធំមានសុទ្ធតែមាសតែពេលវេលាមិនទាន់មកដល់ត្រូវដើរផ្លូវដែលនៅនឹងមុខឲ្យបានរឹងមាំសិន10 ឆ្នាំលេងឆែនេះបានមកពីណារកខ្លួនឯងនៅភ្នំជ្រៅផ្សិតលីងជីវព្រៃអាយុលើសពី10ឆ្នាំគុណភាពល្អបែបនេះនៅលើទីផ្សាររាប់សិបឆ្នាំក៏រកមិនបានមួយដើមដែរខ្ញុំដឹងទៅមកកន្លែងលោក80000ខ្ញុំទិញ100,000 95000នេះជាតម្លៃខ្ពស់បំផុតដែលខ្ញុំអាចឲ្យបានហើយ
យល់ពម ថ្ងៃនេះចូលភ្នំមែនទេ អឹម ជីកបានអ្វីខ្លះ សិតលីងជាមួយដើមអាយុ10ឆ្នាំ អ្នកចូលភ្នំកាន់តែជ្រៅទៅហើយ អឹម ប្រយ័ត្នសុវត្ថិភាពផងផ្លូវនៅទីនោះមិនល្អទេ ខ្ញុំដឹងហើយ បងឆេនជួលឡានប្រចាំខែលុយប៉ុណ្ណេះក្នុងមួយខែគ្រប់គ្រាន់ឲ្យយើងជួលកម្មករបាន2នាក់ហើយទំនិញច្រើនបើពឹងលើកម្លាំងមនុស្សរត់មួយជើងទៅមក2ទៅ3ម៉ោងខកខានពេលប្រកួតទំនិញត្រូវគេកាត់លុយច្រើនជាងនេះទៅទៀតនឹងហើយថ្ងៃក្រោយទំនិញនឹងកើនឡើងទៀតមួយគ្រឿងមិនគ្រប់ទេដល់ពេលនោះត្រូវថែមទៀតថែមដល់ប៉ុន្មានគ្រឿងមើលតាមចំនួនទំនិញសិនពេលទំហំដល់ឡានក៏ត្រូវថែមតាមនឹងដែរ ថ្ងៃនេះអ្នកមិនបានចូលភ្នំទេ មានការទៅទីប្រជុំជន មានការអ្វី ចុះកិច្ចសន្យាដឹកជញ្ជូនទំនិញ ឥឡូវអ្នកមានទំនិញច្រើនហើយ ចំនួនទំនិញចេញច្រើនជាង3ខែមុន3ដងឥឡូវពឹងលើពួក Deshen ប្រាកង់ដឹករត់លេងតន់ហើយ លេងឆែនមួយរយៈនេះអ្នករវល់ប៉ាអ្នកនៅផ្ទះម្នាក់ឯង អ្នកទៅកំដរគាត់មែនទេ គ្រាន់តែដល់កាត់ឆ្លៀតនិយាយលេងពី3ម៉ាត់ អរគុណអ្នកហើយ មិនបាច់អរគុណទេគ្រាន់តែដល់កាត់អង្គុយទីនេះធ្វើអ្វី សម្រាប់បន្តិច ពីមុនអ្នកមិនអញ្ចឹងទេពីមុនតែងតែប្រញាប់ប្រញ័រ ពីមុនគឺប្រញាប់ឥឡូវក៏ប្រញាប់តែដឹងថាពេលណាគូឈប់សម្រាប់បន្តិច មែនទេ អ្នកមកកំដរប៉ាខ្ញុំតែងតែដឹងរហូតមក មិនមែនដល់កាត់ទេគឺតាំងចិត្តមកមែនទេ បងឆេននេះផ្ញើមកពីទីរួមខេត្តគេរកបងឃើញដោយរបៀបណាហាងលក់ថ្មចម្លែកពីមុនជាអ្នកណែនាំបងចង់ទៅទេទៅយកអ្វីទៅនៅក្នុងភ្នំជ្រៅពីមុនឃើញថ្មចម្លែកពីរបីដុំមិនទាន់បានប៉ះពាល់លើកនេះទៅយកវាដោយផ្ទាល់ជ្រើសរើសយករបស់ដែលល្អបំផុតពីរបីដុំចុះត្រូវនៅទីរួមខេត្តប៉ុន្មានថ្ងៃពីពណ៌3ថ្ងៃទៅដល់មុន1ថ្ងៃបីដុំនេះសរុបអាចលក់បានប៉ុន្មានយកទៅបង្ហាញនៅពីពណ៌សិនតម្លៃចាំនិយាយគ្នានៅកន្លែងផ្ទាល់អ្នកនៅពីពណ៌ឲ្យថ្លៃខ្ពស់ជាងកន្លែងប្រម៉ូទិញខ្ពស់ជាងច្រើនអ្នកនៅទីនោះគឺជាអ្នកទិញពិតប្រាកដមិនមែនឈ្មួញកណ្ដាលទេចុះពីមុនយើងលក់ឲ្យកន្លែងប្រម៉ូទិញមិនខាតទេអីមិនខាតទេពេលនោះបរិមាណតិចមិនមានបណ្ដាញឥឡូវបណ្ដាញបើកហើយរបៀបដើរក៏មិនដូចគ្នាដែរបងឆេនបងទៅរកស៊ីនៅទីរួមខេត្តលើកដំបូងមិនភ័យទេអីអ្នកនៅទីនោះមានលុយច្រើនជាងអ្នកនៅទីនេះតែគោលការណ៍រកស៊ីគឺដូចគ្នាទំនិញល្អចិត្តនិងណូតម្លៃក៏មានភាពជឿជាក់បងរៀនរឿងទាំងនេះពីពេលណារៀនយូរហើយ ម្ហូបញ៉ាំតាមផ្លូវធ្វើខ្លួនឯង អរគុណ ទៅដល់និយាយគ្នាឲ្យបានល្អ បងឆេនពេលត្រឡប់មកវិញទិញរបស់ល្អពីទីរួមខេត្តមកខ្លះផងរបស់ដែលយកមកមានតម្លៃជាងទីរួមខេត្តទៅទៀតនេះបានមកពីណាមិនក៏រើសបានរបស់ល្អម្លេះនេះគឺធម្មជាតិមែនទេធម្មជាតិយកចេញពីផ្លូវទឹកនៅភ្នំខាងក្រោយមិនមានការកែច្នៃអ្វីទាំងអស់ដុំនេះអ្នកឲ្យតម្លៃប៉ុន្មានមើលលើភាពស្មោះត្រង់50000មិនលក់ទេចុះ60000ចាំពីពណ៌ចប់បើតម្លៃនៅតែមិនទាន់ធ្វើឲ្យខ្ញុំពេញចិត្តខ្ញុំនឹងយកត្រឡប់ទៅវិញថ្មមួយដុំរបស់អ្នកនេះមកពីភ្នំណាឆេងណែន120,000ពានរង្វាន់វត្ថុសន្សំធម្មជាតិល្អបំផុតប្រចាំឆ្នាំនេះប្រគល់ជូនស្ថានីយប្រមូលរដនសម្បត្តិភ្នំជ្រៅលោកលេងសូមមានប្រសាសន៍ពី3ម៉ាត់នៅក្នុងភ្នំជ្រៅមានរបស់ល្អសំខាន់គឺត្រូវរកឲ្យឃើញបងឆេនការថ្លែងសុំត្រកថារបស់បងពាក្យពិត
ប្រព័ន្ធប្រាប់ថាសុវត្ថិភាពតែច្បាប់មិនអាចបំពានបានទេយឺតបន្តិចទៀតបានសម្រេចហើយអាចរកឃើញគ្រីស្តាល់ដែលនៅល្អឥតខ្ចោះបែបនេះនៅក្នុងតំបន់រាជៈគឺពិតជាអភូតហេតុភូមិសាស្ត្រមែនអ្នករក្សាទុកវាបានល្អណាស់ស្រទាប់រ៉ែដើមនៅលើផ្ទៃគ្រីស្តាល់មិនត្រូវបានបំផ្លាញទេតម្លៃកើនឡើងទ្វេដងតែម្ដងគ្រាន់តែសំណាងល្អបូករួមនឹងការរៀបចំទុកជាមុនយោងតាមវិធានចរាចរណ៍វត្ថុសិនសម្រេចតើត្រូវឆ្លងកាត់នីតិវិធីអ្វីខ្លះជាដំបូងត្រូវចេញវិញ្ញាបនបត្របញ្ជាក់រ៉ែផ្លូវការរបាយការណ៍ប្រភពដើមដើម្បីបញ្ជាក់ថាវាជារបស់ដែលរកឃើញដោយចៃដន្យនៅទីហោស្ថានស្របច្បាប់មិនមែនជារ៉ែដែលលួចជីទេបន្ទាប់មកអាចតាក់ទងទៅក្រុមហ៊ុនដេញថ្លៃសិល្បៈស្របច្បាប់ដើម្បីចូលរួមក្នុងការដេញថ្លៃគំរូរ៉ែពិសេសយើងអាចជួយតាក់ទងបណ្ដាញក្នុងឧស្សាហកម្មនេះបានរំខានជួយរៀបចំនីតិវិធីស្របច្បាប់ពេញលេញផងបងឆេនថ្មពណ៌ក្រហមមួយដុំនេះពិតជាមានតម្លៃថ្លៃមែនទេនៅក្នុងឧស្សាហកម្មនេះថ្ម Singapore ដែលនៅល្អឥតខ្ចោះទំហំលើសពី6សង់ទីម៉ែត្រគឺជាវត្ថុសន្សំកម្រិតជាតិដុំនេះគុណភាពទំហំនិងការផ្គូផ្គងពណ៌គឺស្ថិតនៅកម្រិតកម្ពស់តម្លៃទីផ្សារចាប់ពី1លានឡើងទៅគ្មានដែនកំណត់ទេពួកយើងគ្រាន់តែជីកបានថ្មមួយដុំនៅក្នុងភពក្នុងរូងភ្នំមិននឹកស្មានថាមានតម្លៃជាងជីកថ្នាំបុរាណរាប់សិបឆ្នាំទៅទៀតព្រំប្រទល់ខាងមុខភូមិគឺជាតំបន់ផលិតថ្ម Singapore ដ៏សំខាន់ប៉ុន្តែគ្រីស្តាល់ធំដ៏ល្អឥតខ្ចោះបែបនេះរាប់សិបឆ្នាំក៏មិនប្រកាសថាអាចរកឃើញមួយដុំទៀតដែរខ្ញុំបានកត់ត្រាទីតាំងច្បាស់លាស់ហើយពេលក្រោយគ្រាន់តែធ្វើកំណត់ត្រាប៉ុណ្ណោះនិងមិនធ្វើការជីកកកាយបំផ្លាញទៀតទេលោកលេនដោយផ្អែកលើកំណត់ត្រាដេញថ្លៃថ្ម Singapore កម្រិតសាមន្ទីស្រដៀងគ្នាក្នុងប៉ុន្មានឆ្នាំថ្មីនេះគំរូដ៏ធំមួយនេះយើងស្នើឲ្យកំណត់តម្លៃចាប់ផ្ដើមដេញថ្លៃ8លានវាមានតម្លៃពីរយ៉ាងគឺការសន្សំការស្រាវជ្រាវនិងការទស្សនាអ្នកសិនសម្រាយទាំងក្នុងនិងក្រៅប្រទេសនិងដណ្ដើមគ្នាទិញតម្លៃចាប់ផ្ដើមដេញថ្លៃ8លានតើអត្រាកម្រៃជើងសាររបស់ក្រុមហ៊ុនដេញថ្លៃគឺប៉ុន្មានកម្រៃជើងសារធម្មតា 15% មិនមានថ្លៃផ្សព្វផ្សាយបន្ថែមសម្រាប់កម្មវិធីរ៉ែពិសេសទេក្រោយពេលទិញលក់រួចរាល់នឹងកាត់កម្រៃជើងសារចេញគិតតាមតម្លៃចាប់ផ្ដើមដេញថ្លៃអ្នកនឹងទទួលបានយ៉ាងហោចណាស់ប្រហែល7លានអាចទទួលយកបានអនុវត្តតាមគម្រោងនេះចុះជំពាក់350000បងឆឹងខ្ញុំធំធាត់ប៉ុណ្ណេះហើយមិនដែលឃើញលុយច្រើនបែបនេះទេនេះជាឱកាសហើយក៏ជារបស់មានតម្លៃដែលធម្មជាតិប្រទានឲ្យដែរចុះបំណុលដែលនៅសល់ពេលនេះមានផ្លូវដោះស្រាយហើយមែនទេសប្តាហ៍ក្រោយសងបំណុលគេទាំងអស់ឲ្យហើយទៅកាលនោះខ្ញុំនិយាយស្ដាប់មិនបានការប្រាក់មិនបាច់គិតទេជំពាក់លុយសង្លុយច្បាប់មិនអាចខុសទេលុយរាប់ច្បាស់លាស់បញ្ជីទូទាត់រួចរាល់បញ្ជីទូទាត់រួចរាល់ហើយជូនពរលោកឲ្យរកស៊ីមានបានអញ្ញាបានហើយពួកយើងពេលនេះជាថៅកែក្រុមហ៊ុនហើយអញ្ញាបានគ្រាន់តែជាការចាប់ផ្ដើមច្បាប់មិនប្រែប្រួលគឺធ្វើការងារយល់ហើយថ្ងៃក្រោយនឹងខំប្រឹងធ្វើការជាមួយក្រុមហ៊ុនពេលនេះពួកយើងសុទ្ធតែជាបុគ្គលិកក្រុមហ៊ុនស្របច្បាប់ហើយចាប់ពីថ្ងៃនេះទៅក្រុមតូចដំឡើងជាក្រុមហ៊ុនអ្នកទាំងអស់គ្នាចុះកិច្ចសន្យាការងារផ្លូវការកំណត់ប្រាក់ខែគោនិងប្រាក់លើកទឹកចិត្តបន្ទាប់មកបង់ធានារ៉ាប់រងសង្គមបណ្ដាលតែច្បាប់3យ៉ាងមិនប្រែប្រួលទេធានាគុណភាពបញ្ជីច្បាស់លាស់ចូលភ្នំស្របច្បាប់ហាមលួចជីកយករ៉ែដាច់ខាតបងឆឹងពេលនេះបំណុលសង្អស់ហើយក្រុមហ៊ុនក៏បង្កើតហើយដែរបន្ទាប់ទៅមានគម្រោងអ្វីទៀតរក្សាស្ថិរភាពប្រភពទំនិញភ្នំដែលមានស្រាប់កំណត់ស្តង់ដារដំណើរការប្រមូលរ៉ែប្រកាន់ខ្ជាប់ការប្រមូលទិញបែបការពារភ្នំនេះផ្ដល់ឱកាសឲ្យពួកយើងត្រូវតែការពារវាឲ្យបានល្អផ្លូវនៅវែងឆ្ងាយណាស់ដើរមួយជំហានម្ដងបងឆឹងខែនេះចំណូលសរុបប៉ុន្មានប្រាក់ចំណូលពីការលក់បុកនិងប្រាក់កក់ពីការតាំងពីពណ៌ថ្មចំណូលដល់5លាន8សែនចុះប្រាក់ចំណេញសុទ្ធវិញដកថ្លៃដើមប្រមូលទិញប្រាក់ខែដឹកជញ្ជូនកែច្នៃប្រាក់ចំណេញសុទ្ធ4លាន1សែន20000បងឆឹងខ្ញុំគិតមិនខុសទេមែនទេមិនខុសទេមួយខែ4លាន1សែន20000នៅមិនទាន់គ្រប់ទេខែនេះទីតាំងសំខាន់របស់ជូហ្វឹងហ្វូទីមិនទាន់ដំណើរការទេបណ្ដាញថ្នាក់ខេត្តខាងថ្នាំពេទ្យក៏មិនទាន់ដំណើរការដែរអ្នកទិញធំខាងថ្មទើបតែតាក់ទងបាន2អ្នកប៉ុណ្ណោះថ្នាំពេទ្យខាងលោកអត្រាធម្មជាតិប៉ុន្មានជូហ្វឹងហ្វូទីប្រម៉ូទិញសុទ្ធតែជារបស់ធម្មជាតិគុណភាពអាចឲ្យ PKT 3ត្រួតពិនិត្យបានអាចមកត្រួតពិនិត្យបានគ្រប់ពេលបរិមាណអាចធានាបានទេ
ប្រភេទសំខាន់មានបរិមាណលក់ចេញថេប៉ុន្តែប្រភេទកម្រមួយចំនួនគឺតាមរដូវកាលខ្ញុំប្រាប់លោកស្រីមុនលោកស្រីត្រូវមានផែនការទិញទុកមុន វិធីនេះអាចទទួលយកបានពួកយើងពិភាក្សាពីកិច្ចព្រមព្រៀង បងឆឹងបន្ថែមបណ្ដាញនេះមួយទៀតខែក្រោយអាចកើនឡើងប៉ុន្មានក្នុងស្ថានភាពលក់ចេញថេប្រាក់ចំណេញសុទ្ធប្រចាំខែអាចដល់លានមួយឆ្នាំរក្សាបណ្ដាញឲ្យមានស្ថិរភាពសិនចាំនិយាយបន្តទៀតតួលេខគឺគ្រាន់តែជាតួលេខទំនិញមានស្ថិរភាពមុនទើបលុយមានស្ថិរភាពបងឯងនិយាយមិនដូចក្មេងប្រុសអាយុ20ជាងសោះដើរផ្លូវវាងច្រើនទើបរៀនចេះលោកលីននេះក៏មានប្រយោជន៍សម្រាប់លោកដែរពួកយើងពង្រីកបណ្ដាញជួយលោកបង្កើនការលក់មិនពិភាក្សាទេលោកលីនកុំតន់អើលោកគិតមើលសិនខ្ញុំនិយាយថាមិនពិភាក្សាគឺមិនបាច់ប្រញាប់ទេលោកលីនពួកយើងធ្វើអាជីពនេះងើបមុខមិនឃើញមេឃអន់មុខឃើញតែដីទុកភ្លើងឲ្យដើមមិនល្អជាងទេអីពួកឯងចង់រកស៊ីមកពិភាក្សាហការធម្មតាខ្ញុំមិនបដិសេធទេតែប្រើតម្លៃនេះមកសង្កត់ខ្ញុំមិនចាប់អារម្មណ៍ទេបងឆឹងមនុស្សទាំងនេះមានអ្នកណាត្រូវគេបោកប្រាស់មែនទេមានពីរក្រុមហ៊ុនគិតយ៉ាងម៉េចទៅពិភាក្សាយកទិន្នន័យមកនិយាយប្រើពេលវេលាបញ្ជាក់មិនបាច់និយាយច្រើនទេ លោកលីនអាការនិយោគឆឹងរបស់ពួកយើងចង់ពិភាក្សាការងារជាមួយលោក ណាត់ពេលវេលាពិភាក្សាទុកមុនលោកលីនក្រុមហ៊ុនយើងធ្វើការកែច្នៃថ្នាំពេទ្យកម្រិតខ្ពស់តែងតែស្វែងរកប្រភពថ្នាំពេទ្យធម្មជាតិគុណភាពខ្ពស់ដែលមានស្ថិរភាពពីមុនធ្លាប់ពីពួកលោកថ្ងៃនេះមកចង់មើលថាតើអាចសហការរយៈពេលវែងបានទេទំហំទិញនិងប្រព័ន្ធតម្លៃរបស់ពួកលោកយ៉ាងម៉េចដែរ ទំហំធំតម្លៃខ្ពស់ជាងទីផ្សារ 20% ទាមទារគុណភាពទំនិញឈានដល់ស្តង់ដាររបស់ពួកយើង ផ្ញើស្តង់ដារមកឲ្យខ្ញុំត្រូវស្តង់ដារចាំពិភាក្សាលម្អិតច្បាស់លាស់ធ្វើចំនួនត្រូវតែច្បាស់លាស់នេះជាប្រឡាយអ្វីដែលរកឃើញដើរតាមផ្លូវភ្នំចេញមកមានអារម្មណ៍ថាស្រទាប់ថ្មនេះមិនធម្មតាទេអារម្មណ៍ឯងមិនខុសទេលក្ខណៈរ៉ៃនេះមើលដំបូងមានតម្លៃតែត្រូវបញ្ជាក់ពីបរិមាណនិងគុណភាពត្រូវការការរុករកត្រឹមត្រូវការរុករកត្រូវធ្វើយ៉ាងម៉េចសុំសិទ្ធិរុករករ៉ៃសិនអនុម័តរួចទើបអាចរុករកស្របច្បាប់បាននីតិវិធីនេះđãចប់ខ្លី3ទៅ4ខែយូរគឺកាន់តែយូរចឹងចាប់ផ្ដើមដើរទៅបងឆឹងរឿងរ៉ាយចាប់ផ្ដើមសុំសិទ្ធិរុករកហើយចុះត្រូវចំណាយពេលប៉ុន្មានរងចាំរឿងនេះប្រញាប់មិនបានទេនីតិវិធីđãចប់ទើបអាចធ្វើបានចុះពេលនេះឯងគិតអ្វីគិតពីបញ្ហាមួយពីថ្ងៃដំបូងជួបភ្នំរហូតដល់ពេលនេះគ្រប់ជំហានគឺដើរពីភ្នំចេញមកក្រៅថ្នាំពេទ្យថ្មគ្រប់ពេលសុទ្ធតែគិតថាដល់ទីបញ្ចប់ហើយលទ្ធផលខាងក្រោយនៅមានរបស់ជ្រៅជាងនេះទៀតចុះរ៉ៃលើកនេះដល់ទីបញ្ចប់ហើយឬនៅភ្នំនេះនៅមិនទាន់ដល់ទីបញ្ចប់ទេខ្ញុំចង់ដើរឲ្យដល់ទីបញ្ចប់ពួកលោកមកពីណាភ្នំសិនសានភាគខាងត្បូងលើកទី1មកពីពណ៌ថ្មលើកទី2ថ្មមួយដុំនេះខ្ញុំធ្លាប់ឃើញស្រដៀងគ្នានេះដែរតែគុណភាពនេះល្អជាងអ្វីដែលខ្ញុំធ្លាប់ឃើញទៅទៀតតម្លៃគិតយ៉ាងម៉េចអំឡុងពេលតាំងពីពណ៌មិននិយាយពីតម្លៃទេក្រោយពីពណ៌ចប់អ្នកមានចំណាប់អារម្មណ៍មកចុះកិច្ចព្រមព្រៀងហេតុអ្វីពីពណ៌នៅសល់2ថ្ងៃទៀតខ្ញុំចង់ឲ្យមនុស្សកាន់តែច្រើនបានឃើញយកពមខ្ញុំរងចាំលោកលីនរបស់ប៉ុន្មានមុខដែលលោកយកមកលើកនេះល្បីពេញក្នុងចំណោមអ្នកជំនួញហើយថ្ងៃស្អែកប្រហែលជាមានមនុស្សមកកាន់តែច្រើនអរគុណលោកជាលើកទី1ចូលរួមពីពណ៌ខ្នាតធំរបស់ពួកយើងលើកទី2ចូលរួមជាផ្លូវការមើលមិនដឹងសោះបងឆឹងក្នុងចំណោមមនុស្សទាំងនេះមានប៉ុន្មានអ្នកជាអ្នកទិញធំមកពីក្រៅខេត្តខ្ញុំដឹងរឿងថ្ងៃស្អែកអ្នកដែលគួរមកនឹងមកលោកលីនថ្មមួយដុំនេះលក់ឲ្យតែម្នាក់ទេមែនទេបាទចុះពេលណាកំណត់ក្រោយពីពណ៌ចប់ខ្ញុំនឹងផ្ញើសារទៅអ្នកដែលមានចំណាប់អារម្មណ៍គ្រប់គ្នាអ្នកឲ្យថ្លៃខ្ពស់បំផុតបានសម្រេចដេញថ្លៃប្រកួតប្រជែងដោយយុត្តិធម៌លោកលីនទទួលបានពានរង្វាន់នេះមានចំណាប់អារម្មណ៍យ៉ាងណាដែររបស់ក្នុងភ្នំសមនឹងតម្លៃនេះ
បងឆឹងប្រាក់រង្វាន់80,000បុកនឹងការចរចាបានសម្រេចពីថ្ងៃនេះថ្ងៃនេះអាចប្រមូលបានប៉ុន្មានការលក់ផលិតផលបុកនឹងប្រាក់រង្វាន់ជាង1.9 លានសែន2ថ្ងៃទ្វារខេត្តបើកហើយជំហានបន្ទាប់ទូទាំងប្រទេសបងឆឹងអ្នកសារព័ត៌មានចង់សម្ភាសបងទីដៅអ្វីតាក់ទងនឹងរឿងដែលលោកដឹកនាំអ្នកភូមិឲ្យមានបាន ចង់ធ្វើបទយការស៊ីជម្រៅមួយ បានតែខ្ញុំនិយាយអ្វីអ្នកសរសេរតាមនឹងកុំបន្ថែមបន្ថយ ចាស់បាន ណាត់ពេលវេលា លោកលីនតើលោកចាប់ដើមចូលភ្នំតាំងពីពេលណា ឆ្នាំ2009គ្រូសាមានការលំបាកចូលភ្នំរកផ្លូវចេញ ដំបូងឡើយមានគិតថានឹងធ្វើដល់ទំហំប៉ុណ្ណេះទេ អត់ទេដំបូងគ្រាន់តែចង់សងបំណុលពេលនេះចង់ទាញយកតម្លៃនៃភ្នំនេះឲ្យអស់ដោយវិធីស្របច្បាប់និងប្រកបដោយនិរន្តរភាព លោកគិតថាអ្វីដែលពិបាកបំផុតគឺអ្វី ប្រកាសក្នុងចិត្តលើរឿងមួយមិនខ្វល់ថាអ្នកអត់ទេនិយាយអ្វីដើរទៅមុខមួយជំហានម្ដងបងឆឹងបងឡើងកាសែតហើយមានអារម្មណ៍យ៉ាងម៉េចដែរមិនខុសពីមិនឡើងប៉ុន្មានទេប្រកាសជាមិនដូចគ្នាទេថ្ងៃក្រោយមានអ្នកមករកបងកាន់តែច្រើនហើយមានអ្នកមកច្រើនមិនប្រកាសជារឿងល្អទេត្រូវមើលថាមកធ្វើអ្វីចុះអ្វីជារឿងល្អមនុស្សត្រូវរកមកពិភាក្សារឿងត្រូវនោះទើបជារឿងល្អចំនួនក្នុងភ្នំជ្រៅមិនមានផ្លូវកាត់ទេ ឈិនអ៊ឺអញបានចុះកាសែតហើយអ៊ំស្រីដឹងតាំងពីដំបូងថាអញពូកែ អ៊ំស្រីពេលនោះអ៊ំនិយាយថាក្នុងភ្នំនេះអាចមានអ្វីទៅ ពេលនោះអ៊ំស្រីគិតខ្លីមិនយល់ពីអញទេ មិនអីទេខ្ញុំមិនចង់គំនុំរឿងទាំងនេះទេតែខ្ញុំក៏មិនត្រូវការឲ្យអ៊ំធ្វើជាតំណាងដែរមានការអីនិយាយមកបើគ្មានទេត្រឡប់ទៅវិញទៅបងឆិនខ្ញុំធ្វើការនៅខាងក្រៅមិនសូវរលូនទេតើអាចមកធ្វើការជាមួយបងបានទេមកសម្ភាសមកធ្វើតាមនីតិវិធីក្រុមហ៊ុនទៅបើជាប់ចាំមកបើមិនជាប់ខ្ញុំជួយមិនបានទេយើងជាអ្នកភូមិជាមួយគ្នាជួយសម្រួលបន្តិចទៅច្បាប់គឺដូចគ្នាសម្រាប់មនុស្សគ្រប់គ្នានេះជាការគោរពចំពោះឯងហើយក៏ជាភាពយុត្តិធម៌សម្រាប់អ្នកផ្សេងដែរ ថ្មីនេះមានមនុស្សមកអសួររកលោកច្រើនណាស់ ហត់ទេ មិនហត់ទេដោះស្រាយរឿងបែបនេះមិនសូវចំណាយកម្លាំងទេ ពីមុនលោកធ្លាប់ពីពួកគេនិយាយពាក្យមិនល្អជាច្រើន និយាយរួចក៏ហួសទៅខ្ញុំមិនខ្វល់ទេ លោកពិតជាមិនខ្វល់មែនទេ ខ្ញុំខ្វល់ពីនាងរឿងផ្សេងទៀតមិនសូវសំខាន់ទេបងឆិនមានគេបង្ហោះវីដេអូមួយនៅលើអ៊ីនធឺណិតនិយាយថាទំនិញភ្នំរបស់ក្រុមហ៊ុនបងមានគេបញ្ចេញមតិច្រើនណាស់សុទ្ធតែសួរថារកទិញនៅណាបង្ហោះនៅពេលណាយប់មិញឥឡូវមានមតិជាង 20,000 ហើយការចែករំលែកក៏កំពុងកើនឡើងដែរតាក់ទងទៅម្ចាស់កន្នីនេះអរគុណគាត់ព្រមទាំងសួរគាត់ថាចង់សហការរយៈពេលវែងដែរឬទេសហការយ៉ាងម៉េចឲ្យគាត់មកយើងផ្ដល់ទំនិញការបញ្យល់និងការថតផ្ទាល់នៅលើភ្នំឲ្យគាត់ទទួលខុសត្រូវលើការផលិតមាត្រការចំណាយប្រាក់ចំណេញគិតតាមទំហំលក់ជាក់ស្ដែងសួស្ដីអ្នកទាំងអស់គ្នាកុំដណ្ដើមប្លង់បងឆិនការផ្សាយផ្ទាល់ថ្ងៃនេះទទួលបានការបញ្ជាទិញចំនួន42តម្លៃទំនិញជាង 11,000 ទើបតែចាប់ផ្ដើមទេថ្ងៃក្រោយនឹងកើនឡើងទៀតលោកមានគម្រោងផ្សាយផ្ទាល់រាល់ថ្ងៃទេមួយសប្តាហ៍3ដងរក្សាគុណភាពកុំផ្សាយផ្ទាល់គ្រាន់តែដើម្បីផ្សាយចុះចំនួនអ្នកចូលមើលនៅលើ platform ត្រូវរក្សាយ៉ាងម៉េចពឹងផ្អែកលើទំនិញមិនមែនពឹងផ្អែកលើការផ្សាយទេបើទំនិញល្អគេឈ្មោះនឹងនិយាយជំនួសយើងការផ្សាយផ្ទាល់គ្រាន់តែជាច្រកចូលប៉ុណ្ណោះបន្ទាប់ពីបើកបណ្ដាញអនឡាញហើយអ្វីដែលត្រូវធ្វើពិតប្រាកដគឺធ្វើឲ្យអ្នកទិញទូទាំងប្រទេសស្គាល់ភ្នំនេះធ្វើម៉េចឲ្យពួកគេដឹងឲ្យទំនិញនាំយកឈ្មោះភ្នំនេះចេញទៅក្រៅព្រឹកដែលចូលភ្នំរកយិនសិនព្រៃនៅថ្ងៃដំបូងក្នុងភ្នំមានអ្វីគ្រប់យ៉ាងគ្រាន់តែគ្មានអ្នកណាដឹងថានៅណាអគ្គនាយកលីនដីភ្នំនេះមានទំហំមិនតូចទេតើលោកចង់មកការប៉ុន្មានឆ្នាំ20ឆ្នាំអាចបន្តកិច្ចសន្យាបានចុះលក្ខខណ្ឌវិញខាងខ្ញុំថ្លៃឈ្នួលសម្រុំប្រមូលផលតាមច្បាប់ការពាររុក្ខជាតិជួលកម្មករក្នុងស្រុកបញ្ជាក់កម្មសិទ្ធិឲ្យច្បាស់លាស់សហការគ្រប់គ្រងនិងបង្ក្រាបការលួចប្រមូលផលដោយខុសច្បាប់ទីដៅនេះយើងអាចពិភាក្សាបានប៉ុន្តែត្រូវឆ្លងកាត់នីតិវិធីវិដំឡៃសិនមិនអីទេរងចាំនីតិវិធីចុះខ្ញុំមិនប្រញាប់ទេលីនឈិនឯងមកភ្នំទាំងមូលហើយថ្ងៃក្រោយពួកយើងចូលភ្នំបេះបន្លាយព្រៃលេងបានហើយមែនទេការបេះបន្លាយព្រៃប្រចាំថ្ងៃមិនអីទេតែការបេះជាលក្ខណៈពាណិជ្ជកម្មត្រូវឆ្លងកាត់បណ្ដាញក្រុមហ៊ុនយើងបើគុណភាពដល់ស្តង់ដារយើងនឹងទិញតម្លៃខ្ពស់ជាងឯងលក់ឲ្យកន្លែងប្រម៉ូទិញដោយខ្លួនឯងទៅទៀតអញ្ចឹងចាត់ទុកថាឯងលក់ភ្នំរបស់ពួកយើងហើយមែនទេ
ភ្នំនៅតែជារបស់រដ្ឋខ្ញុំគ្រាន់តែមានសិទ្ធិគ្រប់គ្រងប៉ុណ្ណោះហើយខ្ញុំធានាថាអ្នកភូមិយើងមានអាទិភាពក្នុងការធ្វើការបើកប្រាក់ខែភ្លាមឲ្យតែអញចង់ធ្វើគឺមានការងារធ្វើបងឈិនចាប់ពីថ្ងៃនេះទៅភ្នំនេះចាត់ទុកជារបស់ពួកយើងហើយមែនទេសិទ្ធិគ្រប់គ្រងជារបស់ពួកយើងធនធានជារបស់រដ្ឋយើងទទួលខុសត្រូវប្រើប្រាស់ឲ្យបានល្អមិនអាចធ្វើផ្ដេសផ្ដាសបានទេចុះអ្នកដែលធ្លាប់ចូលភ្នំតាមចិត្តពីមុននោះការបេះជាលក្ខណៈពាណិជ្ជកម្មត្រូវឆ្លងកាត់បណ្ដាញត្រឹមត្រូវនេះជាច្បាប់គឺដូចគ្នាសម្រាប់មនុស្សគ្រប់គ្នាអ្នកដែលបេះផ្ដេសផ្ដាសត្រូវតែបញ្ឈប់ខ្ញុំនឹងតាក់ទងស្ថាប័នពាក់ព័ន្ធដើម្បីសហការអនុវត្តច្បាប់បងមិនខ្លាចអ្នកភូមិមានមតិអីខ្ញុំបើកប្រាក់ខែឲ្យពួកគេទិញទំនិញពីពួកគេផ្ដល់ចំណូលឲ្យពួកគេច្រើនជាងមុនទៅទៀតអ្នកដែលមានមិត្តយកគម្រោងដែលល្អជាងនេះមកពិភាក្សាទៅអគ្គនាយកលីនផ្លូវមួយកំណាត់នេះចាក់បេតុងទាំងអស់ប្រហែល380000រយៈពេលសាងសង់2ខែធ្វើទេពេលណាអាចបើកការដ្ឋានបានសម្ភារៈមកដល់3ថ្ងៃក្រោយអាចបើកការដ្ឋានបានលោកចង់ឆ្លងកាត់បណ្ដាញប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលទេមិនរងចាំប្រាក់ឧបត្ថម្ភទេខ្ញុំចេញមុនពេលក្រោយមានប្រាក់ឧបត្ថម្ភចាំធ្វើតាមនីតិវិធីផ្លូវត្រូវតែធ្វើមុនក្នុងភូមិរងចាំយូរយ៉ាងនេះមិនបានទេសាលារៀនមានក្មេងប៉ុន្មាននាក់47នាក់បន្ទប់រៀនតូកៅអីបណ្ណាល័យខ្ញុំជាអ្នកចេញលុយជួសជុលមិនឆ្លងកាត់នីតិវិធីប្រចាំទេតាក់ទងផ្ទាល់ជាមួយក្រុមជាងនិងអ្នកគ្រប់គ្រងតែម្ដងខាងលោកគ្រាន់តែសហការទៅបានហើយមិនបាច់អរគុណទេនេះជារឿងដែលខ្ញុំគួរធ្វើលោកចេញលុយអស់ប៉ុន្មាន ផ្លូវបុកនិងសាលារៀនជិត600000គួរសមទេ គួរសមផ្លូវធ្វើរួចឡានដឹកទំនិញអាចបើកបានខ្ញុំខ្លួនឯងក៏ទទួលបានប្រយោជន៍ដែរសាលារៀនជួសជុលរួចក្មេងអាចមានកន្លែងសម្រុំសម្រាប់រៀនសូត្រលោកនិយាយហាក់ដូចជាបានគិតគូររួចហើយអញ្ចឹង ក៏បានគិតគូរដែរតែមិនមែនជាមូលហេតុចម្បងទេ ចុះមូលហេតុចម្បងគឺអ្វី ទីនេះគឺជាផ្ទះរបស់ខ្ញុំផ្លូវធ្វើរួចហើយប៉ារបស់លោកចេញក្រៅងាយស្រួលជាងមុនច្រើន នេះជារឿងទី1ដែលគួរធ្វើអគ្គនាយកលីនហេតុអ្វីបានជាកំណត់ត្រាប្រមូលផលរបស់លោកច្បាស់លាស់ដល់ថ្នាក់ដើមនីមួយអញ្ចឹង ងាយស្រួលក្នុងការតាមដានគុណភាពហើយក៏ងាយស្រួលគ្រប់គ្រងភាពញឹកញាប់នៃការប្រមូលផលដើម្បីធានាថាធនធានក្នុងភ្នំអាចលូតលាស់បន្តទៀតបាន ទម្លាប់នេះកម្រមានណាស់ ប្រភពទំនិញគឺជាស្គលបើស្គលខូចទំនិញក៏លែងមានដែរ អគ្គនាយកលីនលោកធ្វើការងារនេះយូរប៉ុណ្ណាហើយ ចាប់ផ្ដើមចូលភ្នំតាំងពីឆ្នាំ2009ឥឡូវជាង4ឆ្នាំហើយ 4ឆ្នាំថ្ងៃនេះមានគេមកក្រុមហ៊ុនមែនទេ អញ្ជើញមកផឹកតែពិភាក្សាគ្នាល្អគួរសម ថ្មីនេះលោករវល់ណាស់ពេលដែលធ្លាប់ចូលភ្នំពីមុនសុទ្ធតែយកមកពិភាក្សាការងារ ថ្ងៃក្រោយពេលចូលភ្នំនឹងមានច្រើនរឿងរ៉ាវរ៉ែនៅទីនោះត្រូវតាមដានបន្តទៀត លោកមិនហត់ទេអី ទម្លាប់ហើយ លីនឆិនខ្ញុំចង់សួរលោកមួយរឿង និយាយមក លើកមុនលោកនិយាយថាលោកខ្វល់ពីខ្ញុំតើមានន័យថាម៉េច នៃតាមអក្សរ ចុះលោកមានគម្រោងយ៉ាងម៉េច ខ្ញុំសួរនាងមួយរឿង រឿងអី នាងមកកំដរប៉ាខ្ញុំនាងជួយយកអីវ៉ាន់ឲ្យខ្ញុំនាងតែងតែនៅទីនេះតើដោយសារអ្វី លោកដឹងហើយ អញ្ចឹងតាក់ទងគ្នាទៅ ចុះពួកយើងចាត់ទុកជាអ្វី ចាត់ទុកថាតាក់ទងគ្នាហើយបងឈិនភីគីម្ខាងទៀតឲ្យទ្វេដងហើយមានប្រាក់ឧបត្ថម្ភរៀបចំផ្ទះសម្បែងទៀតពួកគេមកកសួររកអ្នកទាំង3នាក់នោះហើយមែនទេមកហើយអ្នកទាំង3នាក់សុទ្ធតែមកកសួររកខ្ញុំប្រាប់ថាឲ្យបងដឹងពួកគេខ្លួនឯងមានន័យថាម៉េចនិយាយថាចង់នៅតែខ្លាចបងពិបាកចិត្តក្នុងការឲ្យនៅទៅមកសួរពីបំណងរបស់បងភីគីម្ខាងទៀតឲ្យទ្វេដងខ្ញុំដឹងហើយចុះបំណងរបស់ពួកឯងវិញបងឈិនពួកយើងមិនទៅទេតាំងពីចាប់ផ្ដើមធ្វើការជាមួយបងរហូតមកដល់ពេលនេះច្បាប់ទម្លាប់ច្បាស់លាស់បញ្ជីស្នាមតម្លាភាពនៅទីនេះមានអនាគតលុយច្រើនបន្តិចមិនមែនជារឿងសំខាន់បំផុតទេតែខ្ញុំក៏មិនឲ្យពួកឯងខាតបង់ដែរបងឈិនបងរៀបចំទុករួចរាល់ហើយមែនទេគួរតែដំឡើងយូរហើយលើកនេះជាឱកាសល្អអគ្គនាយកលីនកម្មកររបស់លោកពួកយើងពេញចិត្តណាស់បន្ថែមដល់3ដងយ៉ាងម៉េចដែរ3ដងក៏គ្មានប្រយោជន៍ដែរហេតុអ្វីព្រោះពួកគេមិនមែនធ្វើការជាមួយខ្ញុំដើម្បីតែតួលេខទេលោកប្រើតួលេខមកតាក់ទាញបញ្ជាក់ថាលោកមិនយល់ពីពួកគេទេអញ្ចឹងខ្ញុំបដូរវិធីពិភាក្សាពួកយើងចង់ពិភាក្សាពីការច្របាច់បញ្ចូលគ្នាជាមួយលោកមិនច្របាច់បញ្ចូលគ្នាមិនចូលហ៊ុនការសហការអាចពិភាក្សាបានច្បាប់គឺស្មើភាពគ្នាមិនមែនអ្នកណាលេបប្របាក់អ្នកណាទេបងឈិនពួកគេច្បាស់ជានឹងមកទៀតមកចាំគិតទៀតយើងធ្វើរឿងរបស់ខ្លួនឯងឲ្យបានល្អសិនរឿងនេះចប់ហើយមិនបាច់គិតទៀតទេស្ដេចភ្នំជ្រៅបងឈិនថ្ងៃនេះមានការប្រជុំជាមួយអ្នកគ្រប់គ្រងប៉ុន្មានអ្នកដឹងហើយរៀបចំរួចរាល់ហើយបន្តិចទៀតប្រជុំ
ជោគវាសនាក្រីក្រខ្ញុំប្រាជ្ញាកែប្រែឲ្យបានទៅណាហើយ កំពូលភ្នំធំ ម្នាក់ឯងឆ្ងាយយ៉ាងហ្នឹង អឹម ហេតុអ្វី ចង់ឈរនៅកន្លែងខ្ពស់បំផុតមើលមួយជុំ ឈិនអ៊ឺហូបបាយហើយ ចាប់ផ្ដើមចុះអ្នកទិញខ្លះមិនចំណាយលុយរាប់សែនដោយគ្រាន់តែមើលរូបថតមួយដុំឬថ្នាំមួយប្រអប់នោះទេពួកគេចង់ស្ទាបនិងមើលផ្ទាល់ចុះរើសទីតាំងហាងយ៉ាងម៉េចឬកន្លែងដែលអ្នកប្រមូលទិញប្រមូលផ្ដុំគ្នាឬនៅក្បែរតំបន់លក់តែនឹងទំនិញប្រណីតក្នុងតំបន់ពាណិជ្ជកម្មលំដាប់ខ្ពស់កម្លាំងពលកម្មគ្រប់គ្រាន់ទេទីក្រុងនីមួយជ្រើសរើសអ្នកស្រុកយើងនឹងបណ្ដុះបណ្ដាលពួកគេទំនិញនិងស្តង់ដារត្រូវតែឯកភាពគ្នាមិនអាចបញ្ចុះបានទេ លោកលីនតើយើងគួរធ្វើឲ្យមានការរចនាបន្ថែមទៀតបន្ថែមបែបផែនពន្លឺនិងរូបរាងស្តង់តាំងបង្ហាញដែរឬទេ ទំនិញខ្លួនឯងមានគុណភាពគឺគ្រប់គ្រាន់ហើយការតុបតែងមិនគួរលេចធ្លោជាងទំនិញទេអ្នកទិញមកមើលទំនិញមិនមែនមកមើលការតុបតែងទេ ចាស់បែបនេះរឹតតែធ្វើឲ្យទំនិញលេចធ្លោថ្មមួយដុំនេះតម្លៃដើមប៉ុន្មានមិនលក់តាមតម្លៃដើមទេនិយាយតែពីតម្លៃលក់ចេញ ហាកំឡោះឯងនេះ បងឈិនការបញ្ជាទិញដំបងពេលបើខាង420000គាត់ត្រាទុកមានតែពីរម៉ាត់ហ្នឹងគាត់ត្រាទុកសិនទៅនិយាយតែមាត់មិនរាប់បញ្ចុះទេលីនឈិនខ្ញុំបានអានអត្ថបទរបស់អ្នកដែលនិយាយថាអ្នកពឹងផ្អែកលើភ្នែកមួយគូដើម្បីស្វែងរកទំនិញនៅលើភ្នំប្រាប់ខ្ញុំពីតវិជារបស់អ្នកមិនមែនពឹងលើភ្នែកទេគឺពឹងលើការយល់ដឹងពីភ្នំដែលចូលជ្រៅគ្រប់គ្រាន់ដែលយូរគ្រប់គ្រាន់ធម្មជាតិនឹងដឹងថាកន្លែងណាមានរបស់ល្អចុះអ្នកមានគម្រោងធ្វើរឿងនេះធំប៉ុណ្ណាធ្វើឲ្យភ្នំទាំងមូលដំណើរការអាយុប៉ុណ្ណេះគំនិតបែបនេះតើអ្នករៀនពីណាធ្លាប់ដួលនោះគឺជាគ្រូដ៏ល្អបំផុតខ្ញុំមានវេទិកាប្រមូលទិញទំនិញភ្នំទូទាំងប្រទេសឥឡូវនេះកំពុងស្វែងរកដៃគូផ្គត់ផ្គង់តើភ្នំរបស់អ្នកអាចផ្គត់ផ្គង់ទំនិញបានស្ថិរភាពទេប្រភេទលំដាប់ខ្ពស់ចេញស្ថិរភាពប្រភេទធម្មតាតាមរដូវកាលទំនិញទាំងអស់មានរបាយការណ៍ត្រួតពិនិត្យចុះតម្លៃមិនចុះឲ្យទេតម្លៃសមរម្យល្អយើងនិយាយលម្អិតបងឈិនថៅកែជើថ្ងៃនេះតើគាត់មានកម្រិតណាខ្លះក្នុងឧស្សាហកម្មនេះកម្ពុជាទាំង3ទូទាំងប្រទេសចុះអ្នកនិយាយជាមួយគាត់អ្នកមិនភ័យទេភ័យអីគាត់មានបណ្ដាញខ្ញុំមានទំនិញការទិញលក់ដោយយុត្តិធម៌គ្មានអ្នកណាខាតបង់ទេអ្នកនិយាយបែបនេះគឺច្បាស់លាស់ណាស់ក្នុងចិត្តមានភាពជឿជាក់មាត់ក៏និយាយច្បាស់បងឈិនក្នុងភូមិនៅសល់11គ្រួសារទៀតធ្វើតាមអ្វីដែលអ្នកបាននិយាយថ្មីនេះពួកគេកំពុងធ្វើការហើយឲ្យតម្លៃពេញលេញកុំសង្កត់សង្កិនពួកគេដឹងហើយបងឈិនកាលពីដើមអ្នកចូលភ្នំគឺដើម្បីសងបំណុលឥឡូវនេះមិនក៏គិតចង់ជួយអ្នកភូមិទាំងមូលទៅវិញខ្ញុំពឹងផ្អែកលើភ្នំនេះដើម្បីក្រោកឈរឡើងភ្នំនេះនៅក្នុងភូមិអ្នកភូមិគ្មានផ្លូវចេញទេភ្នំនេះយូរឬឆាប់ក៏ទ្រាំមិនបានដែរលោកលីនតើគម្រោងនេះមនុស្សចាស់និងក្មេងក្នុងភូមិអាចចូលរួមបានទេ បានធ្វើផ្នែកដែលពួកគេអាចធ្វើបានគិតប្រាក់ឈ្នួលតាមទំហំការងារមិនបង្ខំអ្នកណាទេ ចុះថាវិការគិតយ៉ាងម៉េច ថាវិការចាប់ផ្ដើមខ្ញុំនឹងចេញមុនក្រោយមកប្រមូលមកវិញពីប្រាក់ចំណេញមិនយកការប្រាក់ទេចាត់ទុកថាជាការវិនិយោគរបស់ខ្ញុំសម្រាប់ភូមិក្មេងឈិនអ៊ឺនេះកាលនោះយើងថាគេមិនកើតឥឡូវនេះអ្នកដែលថាគេមិនកើតកាលនោះឥឡូវសុទ្ធតែបើកប្រាក់ខែពីដៃគេបងឈិនតើអ្នកមានអារម្មណ៍ធូរស្រាលទេធូរស្រាលអីអ្នកដែលធ្លាប់និយាយថាអ្នកមិនកើតការនោះទេឥឡូវនេះពួកគេមានការងារធ្វើមានលុយរកនេះគឺគ្រប់គ្រាន់ហើយបងឈិនពួកគេនិយាយថាអ្នកបានបង្កើតការងារជាង100កន្លែង123កន្លែងអ្នកធ្លាប់រាប់ទេប្រាក់ខែរបស់មនុស្សម្នាក់ខ្ញុំសុទ្ធតែកត់ក្នុងសៀវភៅបញ្ជីអ្នកពិតជាកត់មនុស្សគ្រប់គ្នាមែនជួលមនុស្សមកគួរតែចាំថាពួកគេពឹងផ្អែកលើអ្វីដើម្បីហូបបាយ
លោកលីនតើមានពាក្យអ្វីចង់និយាយទេ អរគុណភ្នំនេះ លោកលីនតើជំហានបន្ទាប់មានផែនការអ្វីខ្លះ រឿងដែលត្រូវធ្វើនៅមានច្រើនទៀតធ្វើម្ដងមួយ អាចនិយាយលម្អិតបានទេ ចាំធ្វើរួចសិនចាំនិយាយលឿនពេកមិនរាប់បញ្ចូលទេបងឈិនអ្នកទទួលរង្វាន់ហើយតើបានប្រាប់ប៉ាអ្នកនៅផ្ទះទេត្រឡប់ទៅប្រាប់គាត់ទៅប៉ាអ្នកច្បាស់ជាសប្បាយចិត្ត ប៉ាអ្នកឃើញច្បាស់ជាសប្បាយចិត្តត្រឡប់ទៅប្រាប់គាត់ទៅ អរគុណភ្នំនេះគឺជាពាក្យស្មោះត្រង់បំផុតដែលខ្ញុំអាចគិតដល់លោកលីនទ្រព្យសកម្មសរុបលើសពី100លានហើយនេះគឺជាតួលេខដែលបានបញ្ជាក់ជាផ្លូវការដឹងហើយគ្រាន់តែដឹងហើយចង់អបអរទេមិននឹកស្មានថាអ្នកស្ងប់ស្ងាត់បែបនេះសោះតួលេខគឺជាលទ្ធផលធ្វើចេញមកទើបរាប់បញ្ចូលលោកលីនលើស100លានហើយអាចអបអរសាទរបន្តិចបានទេចាំរ៉ៃបើកសិនពេលនោះទើបចាត់ទុកថាមានស្ថិរភាព 38,000ជីវិតនេះខ្ញុំមិនដែលឃើញលុយច្រើនបែបនេះទេខ្ញុំក៏ដូចគ្នាឆ្នាំនេះពិតជាមិនខាត់កម្លាំងមែនបន្តខិតខំធ្វើការឆ្នាំក្រោយនៅមានច្រើនទៀតជីកចេញមកហើយបងឈិនយប់នេះមិនអបអរទេអបអររឿងអីលើស100លានហើយញ៉ាំបាយមួយពេលថែមម្ហូបហើយកម្មករមកញ៉ាំជុំគ្នាបងឈិនមូលដ្ឋាននេះត្រូវចំណាយប៉ុន្មានដំណាក់កាលទី1ប្រហែល35លានសាងសង់មួយឆ្នាំ35លានសំនឹងសាងសង់មូលដ្ឋាននេះសាងសង់រួចរាល់របស់ដែលចេញពីភ្នំនឹងបញ្ចប់ដំណើរការទាំងអស់នៅទីនេះមិនបាច់ដាក់ខ្ចីទីតាំងជួរឃ្លាំងទៀតទេចុះថ្ងៃក្រោយទីស្នាក់ការកណ្ដាលរបស់យើងនៅទីនេះហើយត្រូវហើយនៅតាមភ្នំគឺសាងសង់នៅក្បែរភ្នំបងឈិនអ្នកនិយាយពីល្បីម៉ាត់ទៅអ្វីដែលត្រូវនិយាយគឺនៅក្នុងមូលដ្ឋានទាំងអស់ចូលមកមើលមានប្រយោជន៍ជាងស្ដាប់ខ្ញុំនិយាយអ្នកខាងរដ្ឋាភិបាលនៅខាងក្រោមអ្នកមិននិយាយពីល្បីម៉ាត់ទៀតទេនិយាយច្រើនពេកដូចអួតអ្វីដែលធ្វើចេញមកពួកគេបានឃើញហើយមិនចាំបាច់ឲ្យខ្ញុំអានម្ដងទៀតទេនៅទីនេះ មកដល់ហើយ កាលពីដើមអ្នកនិយាយថានឹងធ្វើឲ្យភ្នំនេះក្លាយជារបស់អ្នកឥឡូវនេះធ្វើបានហើយ ប្រហែលនឹង អ្នកនៅខ្វះអ្វីទៀត នៅខ្វះរឿងមួយទៀតចាំខ្ញុំចំណុចទាំងនេះបានត្រឡប់មកធម្មតាវិញទាំងអស់រាងកាយរបស់តាលីនល្អជាងអ្នកដែលមានអាយុសបាគាត់ទៅទៀតថែទាំបានល្អណាស់អរគុណលោកគ្រូពេទ្យមិនបាច់អរគុណខ្ញុំទេសំខាន់គឺលក្ខខណ្ឌគ្រួសារល្អការថែទាំបានដិតដល់ហើយក៏ដោយសារអារម្មណ៍ល្អផងដែរលទ្ធផលពិនិត្យឡើងវិញយ៉ាងម៉េចដែរ ជាហើយជាសះស្បើយទាំងស្រុងហើយឈិនអ៊ឺអញបានផ្ដល់ជីវិតទី2ដល់ពុកពុកទៅស៊ូឆ្លងកាត់ដោយខ្លួនឯងទេ គឺអញដែលរកឆ្នាំឲ្យពុកគឺពឹងលើអញហើយ ពុកថ្ងៃខាងមុខនៅវែងឆ្ងាយណាស់ ឈិនអ៊ឺក្មេងវ៉ាន់ឈីងនេះល្អណាស់អញត្រូវធ្វើល្អដាក់នាង ខ្ញុំដឹងហើយ ពូនិយាយអីហ្នឹង ពូនិយាយរឿងរបស់ពូក្មេងអញកុំអ៊ីនអី រឿងអតីតកាលមិនមានទេជីវិតនេះមានហើយអ្នកធ្លាប់មកទីនេះពីមុនទេ ធ្លាប់មកម្ដងម្នាក់ឯង ហេតុអីលើកនោះមិននាំខ្ញុំមក លើកនោះជារឿងផ្ទាល់ខ្លួនលើកនេះជារឿងរបស់យើងទាំងពីរ រឿងអី ភ្នំនេះបានផ្ដល់ឲ្យខ្ញុំនៅរបស់ជាច្រើនអ្វីដែលខ្ញុំចង់រក្សាទុកបំផុតគឺអ្នកធ្វើវាតាំងពីពេលណា ចាប់ផ្ដើមធ្វើតាំងពី3ខែមុនរងចាំថ្ងៃនេះ អ្នកនាំខ្ញុំឡើងភ្នំ2ម៉ោងគឺដើម្បីតែរឿងនេះ គិតថានិយាយនៅលើកំពូលភ្នំទៅត្រូវ អ្នកពិតជា រៀបការជាមួយខ្ញុំទៅ យកព្រមលីនឆិនឥឡូវនេះអ្នកពេញចិត្តហើយឬនៅ លើសពីពេញចិត្តបន្តិច នៅមានអ្វីទៀត មានអ្នក
បងឆេនធ្វើអីហ្នឹងគិតរឿងខ្លះគិតរឿងអីគិតពីផ្លូវដែលយើងបានដើរមកបងឆេនថ្ងៃដែលខ្ញុំចូលភ្នំជាមួយបងលើកដំបូងបងប្រាប់ថាឲ្យធ្វើការជាមួយបងថ្ងៃនេះទូទាត់លុយខ្ញុំក៏ជឿពេលនោះឯងមិនខ្លាចថាខ្ញុំបោកឯងទេកែវភ្នែកបងនឹងណោអ្នកបោកប្រាស់កែវភ្នែកមិននឹងនោះទេពេលនោះខ្ញុំក៏ខ្លាចដែរខ្លាចអីខ្លាចថាជាតិនឹងមិនអាចងើបមករួច មិនរុះរើទេ មិនរុះរើទេទុកវាសិន ហេតុអី ទុកឲ្យខ្ញុំចាំថាខ្ញុំចាប់ផ្ដើមពីណាចាំហើយនឹងមិនដើរផ្លូវខុសទេតោះទៅ ឈានចំនួនជីតារបស់ឯងគឺរੂពឹងលើភ្នំនេះឃ្លានក៏ចូលភ្នំរកអីហូប ពេលនោះពួកគេមិនដឹងថាក្នុងភ្នំនៅមានរបស់ទាំងនេះទេដឹងក៏គ្មានប្រយោជន៍ឧបករណ៍គ្មានផ្លូវគ្មានទោះឯងមានភ្នែកល្អយ៉ាងណាក៏យកភ្នំទៅមិនរួចដែរ ចុះឯងមានអីដែលពួកគេគ្មាន ខ្ញុំត្រឡប់មកវិញហើយ នាងឆេនលោកគិតថាជាតិនេះនៅចង់ធ្វើអីទៀត នៅមានរឿងត្រូវធ្វើរ៉ែមិនទាន់បើកក្នុងភ្នំជ្រៅនៅមានកន្លែងមិនទាន់ទៅដល់មុខជំនួយនៅអាចធំជាងនេះ ចុះពេលណាទើបលោកគិតថាធ្វើចប់ ភ្នំនេះនៅតែមានខ្ញុំក៏នៅតែធ្វើរហូត